ឥឡូវអ្នកលេង trade និយាយអួតខ្លួនឯងខ្ញុំធ្វើ10ឆ្នាំហើយមិនកើតទេអើធ្វើអត់ចេះក្នុងឯងគេធ្វើតែមួយឆ្នាំគេមានអ្នកនៅក្រៅប្រទេសគេមិនដល់មួយឆ្នាំផងហើយឯងធ្វើដល់10ឆ្នាំអស់លុយលេងអួតគេទៀតមកដើរហាមគេអត់អត់ខ្មាស់គេបើខ្ញុំខ្ញុំលាក់ណាចេះអញជឿថាអញធ្វើ10ឆ្នាំអត់មានគេធ្វើតែមួយឆ្នាំមានអញខ្មាស់គេហ៊ានមាត់ទេអីនេះដើរប្រាប់គេខ្ញុំ10ឆ្នាំហើយបងប្អូនអស់លុយច្រើនយើងកំពុងប្រាប់គេថាយើងអត់ចេះយើងកំពុងប្រាប់គេថាយើងមនុស្សប្រាជ័យយល់ទេហើយអ្នក comment ហ្នឹងអត់ដឹងខ្លួនឯង comment ហ្នឹងថាម៉េចនេះខ្ញុំជួយប្រាប់ comment ហ្នឹងបានន័យថាម៉េចគឺប្រាប់ថាយើងជាបុគ្គលបរាជ័យ10ឆ្នាំហើយរកកលឹះអត់ឃើញគេក្មេងៗគេទុំធ្វើគេបានជាងឯងទៀតហើយបើថាមិនស្គាល់ពីណាអ្នកជោគជ័យចាំខ្ញុំនាំទៅជួបនៅឌូបៃច្រើនណានៅខ្មែរក៏មានដែរតែគេលាក់គេអត់បញ្ចេញទេបងប្អូនត្រូវដឹងថាអ្នកមានអ្នកមានលឿនហ្នឹងតែគេរកបានខ្លាំងខ្លាំងហ្មងគេហ៊ានឲ្យណាដឹងទេសុខភាពរបស់គេដាក់អ៊ុតគេមិនមិនមានលុយដើរថតគេមើលអានេះគេមានលុយគេលាក់ខ្លាចជុំហ្នឹងណាមកប្លន់ខ្ញុំសួរបងប្អូនស្រុកគេគេប្លន់អាហ្នឹងណាលុយរាប់សិបរាប់រយលានមិនមិនលេងសើចចឹងអូមានលុយមកកភ្លុកដើរអួតអីគេប្លន់